យើងនេះ8កើតខែផលគុណឆ្នាំកុលអេស័កពុទ្ធសករាជ2563ហើយថ្ងៃទី1ខែមីនាឆ្នាំ2020យើងចូលខែថ្មីហើយនៅថ្ងៃទី1យើងសល់ពេល20ថ្ងៃទៀតយើងដល់វគ្គទុដងសល់ពេល20ថ្ងៃទៀតទុដងសមាធិថ្ងៃ21ដល់ថ្ងៃ29យើងចាប់ដល់វគ្គបន្តទៀតហើយចឹងនៅក្នុងដំណើរនៃការបដិបត្តិយើងសម្រាប់ថ្ងៃនេះយើងជាថ្ងៃ8កើតជាទូទៅថ្ងៃឧបោសថសិលយើងមានកិច្ចនៃការស្ដាប់ពធនិងកិច្ចបដិបត្តិពធហើយក្នុងមួយសិលយើងបានសិក្សា5ថ្ងៃថ្ងៃមួយកើតរហូតដល់ថ្ងៃ6កើតសិក្សា6ថ្ងៃយើងសម្រាកថ្ងៃ7ថ្ងៃ8ដល់ថ្ងៃ9យើងសិក្សាបដិបត្តិរហូតដល់ថ្ងៃ13 14 15យើងសម្រាកពីការសិក្សាប៉ុន្តែកិច្ចវត្តនមស្សការកិច្ចវត្តដែលធ្វើសមាធិគឺយើងប្រតិបត្តិប្រចាំថ្ងៃប៉ុន្តែការសិក្សាទ្រឹស្ដីគឺយើងសិក្សាក្នុងម្សិលយើងសិក្សា6ថ្ងៃនៃការបដិបត្តិសម្រាប់វត្តប្រតិបត្តិប្រចាំថ្ងៃគឺយើងធ្វើជាចន្ទ្រៃព្រឹកថ្ងៃល្ងាចយកចិត្តភ្លឺអញ្ចឹងយើងការបដិបត្តិនេះវាជាវត្តប្រតិបត្តិសម្រាប់ខ្លួនយើងក៏ដូចជាវត្តប្រតិបត្តិសម្រាប់មណ្ឌលវិបស្សនាធុរៈព្រំដែនក្អមសំណរយើងអញ្ចឹងការបដិបត្តិនេះវាជាកត្តាមួយសំខាន់ទន្ទឹមនឹងការដែលយើងសិក្សាពុទ្ធវចនៈប្រចាំថ្ងៃក៏យើងលៃម៉ោងលៃពេលសម្រាប់ភាវនាជាប្រចាំថ្ងៃព្រោះថាការបដិបត្តិនេះជាអង្គនៃធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សរសើរតែអ្នកឯណាជាអ្នកគោរពប្រតិបត្តិនៅព្រះធម៌ហ្នឹងគឺជាអ្នកគោរពស្រឡាញ់រាប់អានជាអ្នកចូលទៅចិត្តជាអ្នកចូលទៅរាប់អានចំពោះព្រះសម្មាសម្ពុទ្ធហើយបច្ចាត់ជាការបូជានោះព្រះសម្មាសម្ពុទ្ធលោកថាជាការបូជាដល់ឧត្តមការបូជាដល់ប្រសើរជាការបដិបត្តិនៅក្នុងដំណើរនៃពុទ្ធសាសនាយើងនេះវិធីសាស្ត្រមានច្រើនរបៀបច្រើនវិធីដែលព្រះសម្មាសម្ពុទ្ធលើកឡើងប្រពឡើងតាមនិស័យរបស់សត្វរៀងខ្លួនអញ្ចឹងហើយនិស័យរបស់យើងម្នាក់ម្នាក់
គឺវាអាស្រ័យលើខ្លួនយើងផ្ទាល់ក្នុងការបដិបត្តិធម៌ដំណើរនៃការបដិបត្តិបើសិនជាយើងមិនមានការអត់ធ្មត់មិនមានការព្យាយាមក៏មិនអាចញ៉ាំងនៅគុណធម៌ឲ្យកើតឡើងហើយបើយើងនិយាយពីបដិបត្តិដែលជាផ្លូវបដិបត្តិដ៏ត្រង់ក្នុងពុទ្ធសាសនាយើងគឺសិលសមាធិបញ្ញាសិលជាហេតុរំងាប់បងនៅវបដិសារីសេចក្តីក្តៅកាហាយនៃចិត្តកាលណាបើមានសិលសិលនោះក៏ជាហេតុជាទីតាំងញ៉ាំងសមាធិឲ្យកើតឡើងកាលណាសមាធិកើតមានក៏ជាបច្ច័យដល់វិបស្សនាបញ្ញាអញ្ចឹងការបដិបត្តិនេះគឺវាជាកត្តាមួយសំខាន់សម្រាប់អប់រំទូលមាននៅចិត្តរបស់យើងយើងទូលមានចិត្តតែមួយប៉ុន្តែយើងឈ្មោះថាទូលមាននៅកាយផងនៅវាចាផងព្រោះយើងអង្គុយនេះស្ងប់ស្ងាត់ទាំងអស់ស្ងាត់កាយស្ងាត់សម្ដីស្ងាត់ចិត្តកាយនឹងថ្កល់ណាកាយតម្កល់នៅស្ងៀមជាប្រកដីសម្ដីស្ងប់ស្ងាត់មិនជជែកមិនលោឡាអញ្ចឹងយើងចម្រើនតែចិត្តមួយបើយើងបានធម៌3នឹងព្រមជាមួយណាព្រមជាមួយអញ្ចឹងយើងឃើញថាសិលរបស់បុគ្គលអ្នកធ្វើសមាធិជាសិលសម្បូរទៅដោយសិលមត់មកសិលបរិសុទ្ធជើងហើយសិលបរិសុទ្ធគឺកន្លងបង់នៅអកុសលចេតនាឬក៏កន្លងបង់នៅអកុសលចេតសិកមានអវិជ្ជាជាបាតៈនិងមច្ឆាទដ្ឋិចំសល់របស់អ្នកសមាធិនេះជាសល់ដុសខាត់ដុសលៀងជំរះមន្ទិលខ្លាំងណាអញ្ចឹងនៅក្នុងការញ៉ាំងនៅសល់របស់រិស័តបានលុះត្រាតែស្អាតនៅកាយស្អាតនៅវាចាស្អាតនៅចិត្តហូចម្យ៉ាងទៀតបើយើងនិយាយពីដំណើរនៃការបដិបត្តិរបស់យើងយើងឃើញថាការចម្រើននៅការអប់រំទូលមានចិត្តជាពិសេសអាណាបានសតិដែលយើងកំពុងតែចម្រើនរឿយរឿយហើយក៏ជាទូទៅអញ្ចឹងយើងបានសិក្សារួចហើយថាគោលចរិតសំខាន់3ដែលយើងកំពុងតែអង្គុយត្រូវតែដឹងត្រូវតែមាននៅអង្គធម៌3ហ្នឹងទី1អង្គសតិជាការរលឹកនៅខ្យល់ដង្ហើមចេញចូលជាប្រកបដីអង្គនៃញាណអង្គទី2អង្គនៃញាណគឺកិរិយាដឹងជាក់ច្បាស់នៅខ្យល់ដែលគប3ដឹងគប3លះខ្យល់គប3ដឹងគប3លះហ្នឹងខ្យល់ណាខ្លះដែលយើងគប3ចម្រើនខ្យល់ដែលយើងគប3ចម្រើនគឺខ្យល់ក្នុងកាយមិនមែនខ្យល់ក្រៅកាយទេខ្យល់ដង្ហើមចេញចូលក្នុងកាយឯណោះអញ្ចឹងត្រូវដឹងនៅខ្យល់ខាងក្នុងកាយនឹងញៀនទៅត្រូវកំណត់ទៅ
ញាណដែលត្រូវលះបង់បហាបង់គឺខ្យល់ក្រោតក្រិតខ្យល់ដែលមានវិការៈផ្សេងផ្សេងខាងក្រៅក្រៅពីខ្យល់ដង្ហើមចេញចូលគឺជាអង្គនៃធម៌ត្រូវលះបង់អញ្ចឹងមានអង្គកំណត់ដឹងមានអង្គលះបង់អញ្ចឹងអង្គកំណត់ដឹងគឺញៀនក្នុងការកំណត់ដឹងនៅដង្ហើមខាងក្នុងកាយហើយដង្ហើមនឹងអត់ត្រូវបខំប្រឹងអីទេធម្មតាអញ្ចឹងខ្យល់ខាងក្រៅកាយទាំងអបាមានមិនខ្វល់ដល់ខ្យល់របៀបត្រជាក់ខ្យល់របៀបធ្ងន់ឬក៏ខ្យល់របៀបក្តៅឬក៏ខ្យល់របៀបរហើយអីមិនក៏គុំគិតដែរកាលណាដែលយើងបដោចិត្តទៅគិតខ្យល់ដែលប្រព្រឹត្តតាមក៏រជ្ជកាយធ្វើឲ្យចិត្តយើងអត់ស្ងប់ធ្វើឲ្យការតម្កល់ការអត់ធ្មត់របស់យើងវាធ្លាក់ចុះហើយខ្យល់នឹងក៏អត់ស្ងប់ទៅទៀតយើងអត់ទេចាំត្រូវសម្លឹងមើលខ្យល់ខាងក្នុងលះខ្យល់ខាងក្រៅក្រោតក្រៀតចោលអញ្ចឹងត្រូវដឹងខ្យល់កំណត់ដឹងត្រូវចម្រើនខ្យល់កំណត់ដឹងត្រូវលះផងអាហ្នឹងបើថាត្រូវមានអង្គទី2គឺអង្គនៃញាណគឺការកំណត់ដឹងអង្គទី3គឺអារម្មណ៍ធម្មតាអារម្មណ៍របស់យើងវាមានអតីតអនាគតបច្ចុប្បន្នហើយអារម្មណ៍នោះទៀតសោតែងតែប្រព្រឹត្តសោយចាំទៅដោយអំណាចនៃរូបសម្លេងក្លិនរសសម្ផស្សផតពៈហើយថារូបអារម្មណ៍សន្តិរម្មណ៍កន្តិរម្មណ៍រសរម្មណ៍ទាំង5ហ្នឹងវាធ្វើឲ្យចិត្តរបស់យើងនឹងច្បុកច្បាល់ទៅតាមអារម្មណ៍ទាំង5អញ្ចឹងក្នុងពេលដែលយើងធ្វើការស្ងប់ស្ងាត់អប់រំទូមានចិត្តរបស់យើងនេះនឹងលះបង់នៅបញ្ចទ្វាតែសារតែមโนទ្វាទ្វាចិត្តអារម្មណ៍នឹងតោងយកតែខ្យល់ដង្ហើមចេញនឹងចូលមកជាលក្ខណៈនៃសតិញ្ញាណមកត្រូវតោងយកអារម្មណ៍អតីតដែលវាកន្លងទៅហើយហួសទៅហើយកុំស្រាវជ្រាវវាកុំគិតវាកុំឲ្យមានវិតកៈត្រេះរិះទៅកាន់អារម្មណ៍អនាគតទៀតអតីតมันគួរបណ្ដោយឲ្យទៅត្រេះរិះអនាគតដែលមិនតាន់ប្រកាសក៏មិនគប់បីគិតកំពុងអង្គុយនឹងអញ្ចឹងចិត្តអារម្មណ៍ដែលកំពុងតែប្រកាសអារម្មណ៍ដែលកំពុងតែប្រកាសគឺខ្យល់ដង្ហើមចេញចូលនឹងឯងនេះជាអារម្មណ៍ជាប្រកាសដែលយើងត្រូវធ្វើទុកក្នុងចិត្តអញ្ចឹងអារម្មណ៍នឹងឲ្យមានតែចិត្តមួយអារម្មណ៍មួយតែប៉ុណ្្នឹងឯងហើយខ្យល់ដែលសម្ចរឡើងចុះក្នុងករជ្ជកាយរបស់យើងយើងកុំខ្វល់ដល់ខ្យល់តិចខ្យល់ច្រើនឬក៏វុបការៈអាការៈផ្លែកផ្លែកនៃខ្យល់ទី3ដែលកើតឡើងដល់អំណាចនៃផតតពីអារម្មណ៍ដែលប៉ះទប់រឹងក្តៅលហើយនៃសភាវៈដែលធ្វើឲ្យយើងអង្គុយពិបាករឹងចុកក្តៅលហើយយកអញ្ចឹងទៅប្រឡែងលះចោលកុំឲ្យផតតពីអារម្មណ៍នឹងវាបដោតទាញចិត្តទៅឲ្យតំពាស៊ីធ្វើឲ្យចិត្តរបស់យើងវាដាច់លើការតាំងទុកក្នុងសមាធិចិត្តអញ្ចឹងអារម្មណ៍នឹងត្រូវផ្ដាច់ចោលផ្ដាច់ចោលនៅបញ្ចទ្វារនោះ
ដាច់ចោលនៅអង្គធម៌3រឿងកដៅលហើយអញ្ចឹងនិយាយថាចិត្តនេះបើកាលណាដែលយើងមិនបានរៀបរៀងហាមឃាត់នៅអារម្មណ៍រូបអារម្មណ៍សតិអារម្មណ៍កណ្ឌធិរមរៈសារមផលតពីអារម្មណ៍នឹងទេវាធ្វើឲ្យចិត្តយើងច្បុកច្បោកมันអាចតម្កល់ចិត្តតាមបានអញ្ចឹងត្រូវបတ်ទ្វារ5ចោលអានឹងទ្វារអារម្មណ៍របស់ចិត្តហ្នឹងណាអញ្ចឹងអារម្មណ៍ក្នុងទីនេះសំដៅយកចោលជាចូលតែម្យ៉ាងដែលប្រកបក្នុងកោរចកាយអញ្ចឹងនៅពេលណាដែលយើងធ្វើការចម្រើនបប្រតិបត្តិក្នុងព្រះអាណាបានសតិនេះយើងមានអង្គសតិអង្គញាណអង្គអារម្មណ៍ទាំង3នឹងគ្រប់គ្រាន់ខ្យល់នោះក៏វានឹងស្ងប់រងាប់ទៅចម្រើនទៅខ្យល់នឹងបន្តិចទៅតិចទៅរហូតដល់វាម៉ត់វាផុតវារលត់ទៅខ្យល់ក្រូតក្រៀតក៏លែងកើតតទៅទៀតដែរអញ្ចឹងអង្គទាំង3នឹងត្រូវពិនិត្យត្រូវសង្កេតមើលក្នុងចិត្តរបស់យើងរៀងខ្លួនព្រោះការទូមានចិត្តនេះអត់មានណាមទូលមានឲ្យយើងទេគឺខ្លួនយើងនឹងឯងការអប់រំចិត្តនេះគ្មានណាមអប់រំចិត្តឲ្យយើងទេគឺយើងជាអ្នកអប់រំចិត្តខ្លួនយើងគ្រូមានទូរទីគ្រាន់តែប្រាប់ទៅឯងបើគ្រូប្រាប់ទៅយើងជាប្រឹងធ្វើអប់រំគ្រប់គ្រងទូមានចិត្តខ្លួនយើងទៅក៏វាល្អខ្លួនយើងទៅបានមានអ្នកណាមបដៅយើងក្រៅទៅពីខ្លួនយើងទេហើយខ្លួនយើងនេះឯងដែលប្រពន្ធលោកថាជាធម្មជាតិដែលពិបាកបដៅជាងគេចិត្តខ្លួនឯងនេះគឺជាធម្មជាតិពិបាកអប់រំពិបាកទូលមានពិបាកបដៅចាំបានលោកពោលថាផន្តណាំងចក្របលាំងនោះចិត្តតាំងទរៈខੰងទុនរវិរិយងចិត្តនឹងវាពិបាកបដៅពិបាកទូលមានភ្លីងភ្លោងញាប់ញ័រចិត្តត្រង់ហើយកាលណាបុគ្គលបដៅទូលមានខ្លួនឯងបានចិត្តហ្នឹងរមែងបាននឹងសេចក្តីសុខកាយសុខចិត្តអញ្ចឹងបានប្រពន្ធថាចិត្តតាំងតំតាំងសុខាវហង្ហ្នឹងកាលណាបុគ្គលទូលមានចិត្តខ្លួនឯងបានហើយរមែងបាននឹងសេចក្តីសុខអាមិនសក់នឹងព្រោះតែទូលមានចិត្តខ្លួនឯងនឹងវាមិនបាននឹងឯងចិត្តតាំងកត់តាំងសក្ការវហាកាលបើគ្រប់គ្រងចិត្តខ្លួនឯងបានតែល្អហើយទើបបាននឹងសេចក្តីសក់អាមិនបានសក់នឹងព្រោះតែគ្រប់គ្រងអារម្មណ៍ខ្លួនឯងបានចិត្តខ្លួនឯងបាននឹងឯងបានវាចេះតែការຕົកចេះតែបញ្ហាអានឹងចឹងព្រះប្រះលោកពោសំដែងរួចហើយចិត្តតាំងតន្តាំងសុខាវហង្សចិត្តនឹងតែទូមានបានបានសុខចិត្តតាំងតន្តាំងចិត្តតាំងគត់តាំងសុខាវហង្សចិត្តនឹងដល់គ្រប់គ្រងបានតែល្អហើយថែខ្លួនគ្រប់គ្រងបានមាំហើយបានមានសេចក្តីសុខអញ្ចឹងបើគ្រប់គ្រងបានទូមានបានទេកុំសួររកសេចក្តីសុខគ្មានថ្ងៃបានសុខទេអញ្ចឹងពិនិត្យមើលខ្លួនយើងហេតុអីបានយើងអង្គុយមិនសុខថាយើងមិនតន់ទូមានចិត្តយើងបានអារម្មណ៍នៅរេងមានដែរដូការតម្កល់ចិត្តវានៅមានកម្រិតការព្យាយាមនៅមានកំណត់ការរលត់សតិវិជ្ជាតកើតមានជាបន្តត្រង់នឹងហើយបានធ្វើឲ្យយើងមិនស្ងប់ម្យ៉ាងទៀតបដោយចិត្តឲ្យទៅជាប់ជាមួយនឹងអារម្មណ៍បញ្ចកាមគុណរូបសម្លេងក្លិនរសសម្ផស្សផលតពៈហ្នឹងដែលធ្វើឲ្យចិត្តហ្នឹងវាទៅជាចិត្តខូចចិត្តកាចចិត្តសៅមកហើយដល់ចឹងទៅវាមានសុខអីវាមានតែការຕົកមានតែក្តៅកាហាយកើតឡើងនេះអត់មានសេចក្តីសុខទេអញ្ចឹងណា
អញ្ចឹងបានកិច្ចអប់រំនឹងពុទ្ធមានវិធីច្រើនដែលត្រូវឲ្យយើងធ្វើហ្នឹងអញ្ចឹងបានរហូតដល់យើងមានសិក្សាទៅមានច្បាប់ទៅដងដែលព្រះអង្គឲ្យយើងធ្វើនៅកិច្ចបប្រតិបត្តិយ៉ាងតឹងតែងយ៉ាងអក្រិតគេហៅថាតបធរក៏បានដែរព្រោះជាគ្រឿងញោមញីនៅបាបអកុសលទាំងឡាយជាគ្រឿងដុសខាត់នៅកិលេសទាំងឡាយគេហៅតបធរក៏បានដែរទូដងនោះទូតាំងគៈនឹងព្រះអង្គអង្គនៃការបប្រតិបត្តិអង្គនៃការសមាធិដើម្បីកម្ចាត់បងនៅកិលេសទាំងឯងអញ្ចឹងដូចយើងនៅសាម20ថ្ងៃទៀតយើងជុំគ្នាចូលវគ្គទុដង9ថ្ងៃលុតដំកាយលុតដំចិត្តនឹងឲ្យមាំទាំពូទុដងហ្នឹងការបប្រតិបត្តិគេថាថ្នាក់អុក្រិតណាតាំងតែងមិនលហេតុរហូតទេអញ្ចឹងហើយកាលណាដែលយើងអប់រំចិត្តរបស់យើងធម្មតាអត់បានអញ្ចឹងវិធីចុងក្រោយគឺយើងសមាទានទុដងជាគ្រឿងអមដើម្បីញ៉ាំងចិត្តទាំងឲ្យវិធ្លាក់ចាកនៅអកុសលទាំងឡាយញ៉ាំងនៅសមាធិវិបស្សនាឲ្យកើតឡើងពុទ្ធដងនឹងជាអង្គធម៌ជំរះនិសិលនឹងឲ្យបរិសុទ្ធអញ្ចឹងបើកាលណាសិលនឹងវាបរិសុទ្ធហើយក៏ជាហេតុជាបច្ច័យញ៉ាំងសមាធិឲ្យកើតឡើងហើយសមាធិកើតឡើងក៏ជាហេតុជាបច្ច័យញ៉ាំងវិបស្សនាកើតឡើងដូចគ្នាអញ្ចឹងបានឥឡូវនេះយើងព្យាយាមអប់រំខ្លួនយើងទូលមានចិត្តខ្លួនយើងអញ្ចឹងបានចិត្តនេះគ្មាននរណាមកអប់រំឲ្យយើងទេគ្មាននរណាមកទូលមានឲ្យយើងទេក្រៅតែពីសម្លឹងមើលខ្លួនឯងចំណុចខ្វះខាតខ្លួនឯងសង្រួមរក្សាការពារប្រយ័ត្នចិត្តនឹងកុំឲ្យអកុសលវិជ្ជាអញ្ចឹងខ្លួនយើងជាអ្នកធ្វើខ្លួនយើងអប់រំខ្លួនយើងអត់មានអ្នកណាមអប់រំខ្លួនយើងទេហើយអង្គុយនឹងក៏ចឹងដែរព្រោះមានសតិមានស្មារតីជាគ្រឿងកំណត់ដឹងអង្គធម៌ទាំង3អង្គសតិអង្គញាណអារម្មណ៍យកមកពិនិត្យមើលផ្លូវចិត្តរបស់យើងចឹងមកអ្នកបប្រតិបត្តិធម៌គេមិនសូវលហេតលហូតច្រើនទេសង្រួមប្រយ័ត្នណាចឹងបានអាការនិយាយរយរីអត់ប្រយោជន៍ក៏ត្រូវអត់មានដែរណាការជំនុំគ្នាជជែកគ្នាខុសពីធម៌ក៏អត់ដែរព្រោះវាធ្វើចិត្តយើងឲ្យរីងងាយសំផបបារាបឡាបាទិរិឆានកថាវាធ្វើឲ្យចិត្តយើងវារីងងាយអញ្ចឹងបានយើងមានតែការស្ងប់ស្ងាត់អញ្ចឹងធ្លាប់និយាយច្រើនត្រូវកាត់កុំនិយាយច្រើននិយាយតិចឬក៏ស្ងប់ស្ងាត់មិននិយាយតាមប៉ុតទៅសមាធិទៅបិទសលេងទូសັບផ្លិចតាតែហែផ្លិចចាស់ចាស់ចេះផ្លិចអញ្ចឹងនៅក្នុងដំណើរនៃការបប្រតិបត្តិអញ្ចឹងបានថាទីសនាសនៈស្ងាត់ទីស្ងប់ស្ងាត់ដើម្បីកម្ចាត់បងទៀតច្បងច្បងដើម្បីរក្សាចិត្តខ្លួនយើងឲ្យនឹងណអញ្ចឹងបានអ្នកសមាធិ
គេមិនចូលចិត្តអារឿងចំណុំគ្នាច្រើនទេគេមិនចូលចិត្តអារឿងការច្បូកច្បល់ដោយពួកដោយគណៈទេគេធ្វើអារម្មណ៍វិរេញមានប្របាក់អប់រំប្របាក់ទូមានអាការចំណុំជាពួកជាគណៈច្រើននេះវានាំឲ្យចិត្តយើងសៅមកហើយបកកើតែអកុសលកាតអកុសលកើតឡើងអញ្ចឹងបានត្រូវសង្រួមស្ងប់ស្ងាត់អញ្ចឹងថ្ងៃនេះយើងអបោសតសិលយើងមិនរៀនទ្រឹស្ដីទេយើងអនុវត្តបដិបត្តិហើយជាទូទៅគេហៅថាចំណៃរបស់អបោសតសិលអ្នកសមាទានសិលត្រូវចម្រើននៅសមថៈនិងវិបស្សនាដើម្បីឲ្យសិលនឹងមានកម្លាំងឲ្យសិលនឹងវាបរិសុទ្ធព្រោះសិលយើងដែលសមាទានហើយបើមិនធ្វើសមាធិទេបើមិនធ្វើនៅការចម្រើនវិបស្សនាទេសិលនឹងអត់បរិសុទ្ធទេវាទៅជាសិលពពុះសិលពពាលសិលធ្លុះសិលឃ្លាយហើយព្រោះអត់អប់រំចិត្តបានសិលនឹងក៏វាមិនតាំងមាំដែរអប់រំចិត្តបានកាយនឹងក៏អប់រំបានវាចាសម្ដីនឹងក៏អត់អប់រំបានដែរមើលអ្នកនិយាយច្រើនអ្នកចូលចិត្តតិចច្រើនចូលចិត្តដេញដោលជីកឬជីកគល់ច្រើនវាសត្វតអ្នករៀងមានចិត្តហ្នឹងតាវាសត្វតអ្នកអណ្ដែតដងចិត្តអ្នកចូលចិត្តបោបាច់ប្រោប្រាច្រើនហ្នឹងអាហ្នឹងមកពីអីថាមកពីអត្តចៈក៏បច្ចៈចិត្តអារម្មណ៍ដែលដំងច្រើនគិតច្រើនវិតកៈច្រើនអាហ្នឹងចូលចិត្តកាត់រោពុះរោកណៈតិចតិយាយមួយថ្ងៃផ្អល់ព្រឹកព្រឹកវល់ងាយក៏ជាអស់ពាក្យនិយាយដែរចូលចិត្តដេញដោលចូលជីកជីកឬជីកគល់អាហ្នឹងគេហៅថាបង្ហាញពីចិត្តអត់អនាម័យចិត្តហ្នឹងវារៀងមាយណែតដំងអត់គ្រប់គ្រងចិត្តហ្នឹងវាអញ្ចឹងអញ្ចឹងបានអ្នករសាសិលហ្នឹងគឺត្រូវរសាចិត្តសីលង្រកតិនេះរសាសិលត្រូវមានការរសាចិត្តបើចាក់សោចិត្តមិនបានទេសិលហ្នឹងមិនបរិសុទ្ធទេហេតុអីបានថាអញ្ចឹងព្រោះវាប្រកបព្រមនៅអវិជ្ជានិងជាបាតៈនិងមច្ឆាទដ្ឋិជាអកុសលចិត្តសត្វក្នុងហ្នឹងវានាំសិលហ្នឹងឲ្យសៅមកណែនាំសិលយើងឲ្យសៅមកឧទាហរណ៍ថាដូចយើងសំផាបឡាបាបង្រិបរិយចិត្តនិយាយបោបាច់អត្តប្រយោជន៍ច្រើនឬក៏ចិត្តយើងនឹងយើងកាលណាយើងបដោយវាមិនត្រឹមតារៀងមានជួកាវាអន់ច្រើនតូចចិត្តច្រើនជើងអៀតជើងអល់ចិត្តច្រើនយូរយូរទៅខឹងច្រើនឃើញទេសល់យើងមានសៅមកណាស់ដល់តែអន់ចិត្តច្រើនខឹងច្រើនមួម៉ៅច្រើនយូរយូរសន្សំអារម្មណ៍នឹងវាច្រើនទៅអាវិជានឹងវាកើតឡើងរឿយរឿយសំរឿយរឿយជាបាតៈវាកើតឡើងវាទៅជាសម្ដីព្រោះសវិជាសម្ដីតកួសបោះបោកជេរបតិចផ្ដាសាបើមិនអញ្ចឹងទេតើសម្ដីរយរីអត់ប្រយោជន៍អរជួងកាលទៅឆ្លោយទៅកាន់ការប្រព្រឹត្តសម្ដីញុះញង់កាយនោះក៏មិនសង្រួមល្អចាំបានឧបោសថសិលដែលបានសមាទានហើយត្រូវធ្វើសមាធិវិបស្សនាផង
បានសិលហ្នឹងវាមានកម្លាំងមាំទាំសិលហ្នឹងវាបរិសុទ្ធព្រោះដើម្បីកម្ចាត់បងនៅអកុសលចេតនាចឹងយើងចម្លងពិនិត្យមើលចិត្តរបស់យើងរៀងខ្លួនចិត្តនេះមិនណាបដៅចៅទៅពីខ្លួនឯងទូមានខ្លួនឯងទេមាននរណាមើលចិត្តឲ្យយើងគ្មាននរណាខ្វៀលចិត្តយើងក្រៅតែពីខ្លួនយើងនឹងទេបើខ្លួនយើងមើលខ្លួនយើងអ្នកណាមកមើលឲ្យយើងអញ្ចឹងបានប្រពុតថាបើកាលណាយើងដឹងថាខ្លួនឯងជាបុគ្គលដែលគួរស្រឡាញ់ហើយគប្បីថែធួនស្ងួនខ្លួនឯងឃុំក្រងខ្លួនឯងដោយសេចក្តីល្អអញ្ចឹងបើដឹងថាខ្លួនឯងជាទីស្រឡាញ់នៃចិត្តខ្លួនឯងឬក៏ខ្លួនឯងជាបុគ្គលដែលត្រូវមាននៅទីពឹងអ្វីជាទីពំនាក់អាស្រ័យរបស់ខ្លួនឯងពិតប្រាកដនោះដើម្បីឲ្យបាននៅទីពឹងពិតប្រាកដសម្រាប់ខ្លួនឯងនោះយើងត្រូវធ្វើម៉េចអញ្ចឹងវាផ្ដើមចេញពីសេចក្តីល្អខ្លួនយើងដែលយើងជាយាមបកហាត់អប់រំទូលមាននោះវាគ្មាននរណាមកបញ្ចូលសេចក្តីល្អឲ្យយើងទេហើយក៏គ្មាននរណាមកបញ្ចូលសេចក្តីអក្សរឲ្យយើងដែរគឺខ្លួនយើងប្រព្រឹត្តខ្លួនយើងអនុវត្តខ្លួនឯងបាបបន់ខ្លួនឯងសេចក្តីល្អដោយកាយដោយវាចាដោយចិត្តខ្លួនឯងវាបានល្អខ្លួនឯងសេចក្តីអក្សរដោយកាយវាចាចិត្តខ្លួនឯងវាបាបដោយខ្លួនឯងនេះមិនគ្មាននរណាឲ្យយើងទេបាបបន់មាននៅលើខ្លួនយើងតែអញ្ចឹងបានត្រង់ណាដែលយើងប្រយ័ត្នជៀសនៅសេចក្តីបាបជៀសរាល់សេចក្តីអាក្រក់ជាយាមអប់រំទូងចិត្តរបស់យើងអញ្ចឹងសម្លឹងមើលការអប់រំចិត្តយើងចម្រើនសមថារំនេះអារម្មណ៍ធ្វើឲ្យស្ងប់ចិត្តណាអាណាបាសតិនេះអញ្ចឹងដើម្បីធ្វើឲ្យចិត្តមូលនឹងត្រូវអង្គធម៌ទាំង3អង្គសតិអង្គញាណអង្គអារម្មណ៍នឹងត្រូវឲ្យជាប់គ្នាតែដាច់មួយណាបានចេះសម្លឹងមើលចិត្តខ្លួនឯងអប់រំចិត្តខ្លួនឯងដេកដាឈរអង្គុយមុននិយាយអីមុនធ្វើអីត្រូវគិតហើយបើក្នុងនាមយើងអ្នកសមាធិអ្នកស្ងប់ស្ងាត់កុំចូលចិត្តសម្លឹងសន្សំអកុសលដាក់ក្នុងភ្នែកកុំបើកត្រចៀកឬអកុសលដាក់ចូលត្រចៀកវាអត់ចំណាញ់ទេវាកើតរោគកើតទុកមុននឹងនិយាយត្រូវគិតថាវាល្អឬអាក្រក់នាំមកនៅសត្វសុខនាំមកនៅចម្រើនឬក៏នាំមកនៅសេចក្តីទុកមុននឹងកលាស់កណ្ដាតនិយាយអាហ្នឹងគេហៅថាអ្នកមានសតិហ្នឹងណាអ្នកចម្រើនសតិហ្នឹងដឹងខ្លួនជាប្រកបក្តីចឹងបានអ្នកដែលចម្រើនសតិក្នុងការអប់រំទូលមានចិត្តដើម្បីធ្វើចិត្តនឹងឲ្យវានៅនឹងគ្រប់ឥរិយាបថទាំង4បានព្រះលោកថាទី1មុនធ្វើអីត្រូវមានសតិគិតថាតើវាគួរឬមិនគួរវាត្រូវឬខុសត្រូវមានសតិគិតទី2ពេលដែលធ្វើក៏ត្រូវមានសតិសម្គាល់កត់ចំណាំរំលឹកទៀតថាតើអញកំពុងតែធ្វើនឹងខុសឬត្រូវដូចយើងកំពុងគួយសមាធិនេះពិនិត្យមើលផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងថាតើអញដាក់ចិត្តត្រូវជាមួយខ្យល់ឬអត់ចិត្តរបស់អញបានតោងឲ្យអត់សតិហ្នឹងបានលឹកចោលឲ្យអត់អញ្ចឹងត្រូវសង្កេតមើលខ្លួនឯងកំពុងតែអង្គុយនឹងទៀតមិនមែនតែថ្មិចទៅឈឹងអត់ដឹងអីសោះមិនមែនទេត្រូវដឹងចឹងអង្គធម៌ហ្នឹងវាទៅអញ្ចឹង
ដល់តែពេលដាក់ពីការបដិបត្តិហើយក៏មិនមែនប្រឡែងចិត្តចោលទៀតត្រូវមើលទៀតមើលផ្លូវចិត្តខ្លួនឯងសារឡើងវិញទៀតតែចិត្តនឹងបានធ្វើត្រូវតាមដំណើរឲ្យអត់ខុសអត់ត្រូវឲ្យអត់អាហ្នឹងបានយើងតម្កល់ចិត្តយើងនៅនឹងនៅស្ងប់បានការឃើញដឹងឮណាតាមត្រចៀកតាមភ្នែកឬក៏តាមចមោះណាត់កាយចិត្តហ្នឹងវាយើងគ្រប់គ្រងបានហើយដល់យើងចិត្តបដោចិត្តរហូតធ្វើឲ្យយើងមិនអាចប្រកបជាចិត្តខ្លួនឯងបានបាត់ភាពជាម្ចាស់ការលើខ្លួនឯងអាហ្នឹងវាទៅជាកិលេសអកុសលហ្នឹងវាអស់ទាញខ្លួនយើងខ្ញុំមិនថាយើងមើលពិនិត្យមើលផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងចាំអាត្មាចានិយាយរឿយរឿយថាមនុស្សយើងគ្មានអីជាទីពឹងទេមានតែបុណ្យនិងបាបអញ្ចឹងបើដឹងថាសាងបាបបានຕົកនាំកង្វល់នាំភាពក្តៅក្រហាយអញ្ចឹងយើងសន្សំបាបធ្វើអីទម្លាក់ចោលទៅឃើញដឹងឮអាណាមិនគួរកុំយកຕົកក្នុងចិត្តលះចោលទៅអញ្ចឹងសន្សំតែចិត្តដែលបុណ្យចិត្តដែលល្អដាក់ទុកក្នុងចិត្តឲ្យជ្រើទៅដែលជាសម្ពាជាទីពឹងព្រោះកាលណាដែលយើងបានសន្សំចិត្តជាបន់ល្អហើយវាជាពូជនៃសេចក្តីសុខជាទីពឹងជាទីពំនាក់អាស្រ័យខ្លួនយើងហើយអញ្ចឹងត្រូវរៀនធ្វើចិត្តធ្វើអារម្មណ៍យើងរាល់ថ្ងៃអញ្ចឹងអារឿងណាអត់ប្រយោជន៍កុំចូលចិត្តដឹងឮចូលចិត្តខ្វល់ខ្វាយច្រើនហើយជាពិសេសអារឿងគេហ្នឹងថ្មងកុំចូលចិត្តទៅឈឺឆ្អាលរឿងគេហួសហេតុពេកចូលចិត្តរឿងខ្វល់យកអាសតិនឹងទៅគិតរឿងគេវាខាតពេលខ្លួនឯងក៏យើងចំណាយពេលទៅគិតរឿងគេទៅខ្វល់គេវាខាតពេលមើលថែខ្លួនឯងបាត់ហើយអញ្ចឹងបានអ្នកដែលគេអប់រំទូមានចិត្តគេគឺគ្មានពេលទៅខ្វល់អញ្ញៃរឿងអត់ប្រយោជន៍ទេវាមានតែអ្នកភ្លេចខ្លួនតែអាត្មាទេសនាថ្ងៃមុនហ៎ដូចអាបខ្ញុំដកកបាត់ពីខ្លួនទៅវាភ្លេចខ្លួនដកកចេញពីខ្លួនបាត់អាហ្នឹងចង់និយាយថាអាព្រលឹងវិញ្ញាណខ្លួនឯងនេះវាដកចេញពីអត្តភាពខ្លួនឯងវាយកទៅខ្វល់ពីអ្នកដតីវាភ្លេចគិតខ្លួនឯងភ្លេចមើលថែខ្លួនឯងអាហ្នឹងវាដូចអាបអញ្ចឹងអាត្មាប្រៀបមិនក្នុងការប្រមាទថាយើងជាអាបអីណានេះគ្រាន់ប្រៀបថាចិត្តរបស់យើងវាចេញពីខ្លួនទៅវាដកទៅបាត់ហើយអារម្មណ៍យើងនោះវាទៅខ្វល់ជាមួយនឹងរឿងអត់ប្រយោជន៍អាត្រង់ហ្នឹងហើយដល់វាការຕົកមកជួងកាមនុស្សយើងការຕົកទៅរឿងគេហ្នឹងសើមកទៅរឿងគេហ្នឹងហើយអារឿងគេនេះមិនចេះអស់ចេះហើយទេមិនចេះត្រូវមិនចេះគ្រប់ជ្រុងទេអញ្ចឹងបានថាត្រង់ហ្នឹងហើយដែលព្យាយាមមើលថែចិត្តខ្លួនឯងឲ្យវាត្រង់អប់រំចិត្តខ្លួនឯងឲ្យបានវាទៅជាសេចក្តីសុខពិតរបស់យើងព្រោះសុខអន្តុកនេះវាគ្មាននរណាឲ្យយើងទេវាកើតចេញពីខ្លួនយើងអប់រំទូលមានខ្លួនយើងហើយចុះបើកើតតែពីខ្លួនយើងមិនក៏មួយថ្ងៃខ្វល់តែគេនេះវាឆ្ងល់ចឹងមនុស្សយើងថាមកពីអវិជ្ជាអវិជ្ជាហ្នឹងវាបង្កើតមោហៈឲ្យវង្វេងត្រង់ហ្នឹងបាន24ម៉ោងអ្នកខ្លះភ្លេចខ្លួនឯងយូយូលេងដឹងថាខ្លួនឯងជានរណាទៀតយូយូមិនដឹងខ្លួនឯងជានរណាហើយលេងស្គាល់ថាខ្លួនឯងធ្វើអីល្អអាក្រក់ទៅទៀតចេះទៅហើយត
ធម៌ហ្នឹងអាចិតហ្នឹងវាអញ្ចឹងណាចាំបានគេប្រយ័ត្នណាអញ្ចឹងយើងរៀនធ្វើចិត្តរបស់យើងរៀនគៀបចិត្តរបស់យើងរៀនទូមានចិត្តរបស់យើងកុំរៀនទៅទូមានចិត្តឲ្យគេតម្រូវចិត្តគេឬក៏ចង់បានដូចចិត្តចេះចោះអត់បានចិត្តរបស់យើងម្នាក់ម្នាក់និស្ស័យវាសាងសន្សំផ្សេងគ្នាយើងក៏មិនអាចតម្រូវតាមចិត្តគេគេក៏មិនអាចតម្រូវតាមចិត្តយើងដែរអញ្ចឹងរៀនស្រាយចិត្តកុំរៀនចងចិត្តតែចងចិត្តចងបញ្ហាច្រើនវាកើតទុកច្រើនហើយអញ្ចឹងរៀនស្រាយបញ្ហាច្រើនជាពិសេសហ្នឹងត្រូវរៀនសម្លឹងមើលកាយកម្មវិច័យកម្មជាប្រកបដីរបស់យើងឲ្យច្រើនអ្នកដតីវាគ្មានអ្វីដែលយើងត្រូវទៅចំណាយពេលចិត្តល្អពេកដល់ថ្នាក់ចិត្តល្អពេកទៅអាឡ័យតែមើលគេចង់ដឹងរឿងគេវាមានពីរមនុស្សយើងខ្លះចង់ដឹងរឿងគេមួយដើម្បីចង់ជួយគេអាហ្នឹងមួយទៅអាហ្នឹងល្អមួយទៀតចង់ដឹងរឿងគេដើម្បីបានទៅនិយាយដើមគេទៅស្ដាប់គេហ្នឹងចង់ដឹងរឿងគេហ្នឹងបានបាបមកមួយហើយរឿងមិនល្អហ្នឹងយកដាក់ក្នុងគូមួយហើយទៅនិយាយដើមគេហ្នឹងវាបាបបន្តទៅទៀតអញ្ចឹងវាមានពីរអាមួយចង់ដឹងដើម្បីជួយមួយចង់ដឹងដើម្បីជន់បំផ្លាញវាខុសគ្នាអញ្ចឹងមនុស្សយើងអញ្ចឹងបានសរុបមកថាបើដឹងថាសាងសន្សំនៅចិត្តអាក្រក់ចិត្តបាបវាមិនសុខហើយយើងទម្លាក់ចោលទៅរក្សាចិត្តល្អចិត្តជាបន់ដែលជាសុខជាចម្រើនខ្លួនយើងទៅកើតម្នាក់ឯងចាស់ម្នាក់ឯងឈឺក៏ខ្លួនឯងម្នាក់ឯងដល់តែស្លាប់ទៅម្នាក់ឯងទៀតណាជួយយើងគេនេះវាតេអត់ទាំងអស់ហ្នឹងហើយចាំមើលអញ្ចឹងហើយមិនគិតខ្លួនយើងមិនក៏ទៅបដោយអារម្មណ៍ហ្នឹងដូចអាបដកកចេញពីខ្លួនទៅបាត់វាមិនកើតអត់ទេខ្ញុំព្យាយាមមើលចិត្តមើលអារម្មណ៍ខ្លួនយើងពេលវេលាចេះតែរំកិលទៅមុខមិនរងចាំយើងវ័យនេះក៏វាកាន់តែខោចទៅអាយុច្រើនប៉ុន្តែជីវិតខ្លីបឋមអវ័យមរណៈបាត់ទៅហើយគ្រប់គ្នានោះគេទេងាប់បាត់ហើយបឋមអវ័យតើគោះបឋមអវ័យមកវិញបានទេថាអត់បានទេវាងាប់បាត់ទៅហើយបែកគ្នាទៅហើយមជ្ឈមអវ័យវ័យកណ្ដាលបែកគ្នាទៅទៅទៀតទៅហើយតើគោះវាមកវិញបានទេតើគិតទាញវាមកវិញបានទេថាអត់បានទេវាស្លាប់បាត់ទៅទៀតហើយបញ្ឆំអវ័យអញ្ចឹងយើងឃើញថាវ័យទី1ទី2ស្លាប់បាត់អស់ហើយឥឡូវនៅសល់វ័យទី3បញ្ឆំអវ័យវ័យស្ពាយជំងឺវ័យស្ពាយព្រិចភ្លៀងវ័យកាយត្រុតត្រោមវ័យកាយស្ពាយនៅអាពាធគឺជំងឺដំកាត់សល់វ័យចុងក្រោយគឺជាវ័យចំណៃមច្ចរាជហើយណាវ័យចំណៃមច្ចរាជហើយអញ្ចឹងយើងនៅខ្វល់ខ្វាយអីទៀតនៅបដោយខ្លួនឯងដកកទៅដល់ណាទៀតតែរវល់ខ្វល់អីទៀតបើពេលវេលាវាខោចកាន់តែខោចទៅហើយអញ្ចឹងវាគួរថាវ័យទី1ទៅថាវាភ្លេចខ្លួនមួយសាទៅហើយវ័យទី2ថាវាភ្លេចទៅទៀតហើយចាអវ័យទី3ទៅទៀតហើយណាមកដល់អវ័យ
ដែលត្រូវធ្លាក់ជ្រុះចូលដណ្ដៅហើយនេះហេតុអីក៏បដោយខ្លួនឲ្យភ្លេចខ្លួនទៀតណាបដោយខ្លួនឲ្យភ្លេចខ្លួនទៀតមិនក៏មិនខំអប់រំទូលមានខ្លួនយើងម្នាក់ម្នាក់ឲ្យល្អដើម្បីជាទីពឹងខ្លួនឯងខំទូលមានខ្លួនឯងគ្មានបានអ្នកណាបានខ្លួនឯងហ្នឹងអន្សំបន់ខ្លួនឯងហ្នឹងមានអ្នកណាអន្សំជ្រុះយើងបានបន់ខ្លួនយើងតាអញ្ចឹងល្មមរៀនមើលចិត្តខ្លួនយើងអញ្ចឹងអាហ្នឹងឯងដែលត្រូវមានសតិជាប្រកដីមិនថាអង្គុយមិនថាដាក់ពីអង្គុយបដិបត្តិក៏ដោយចិត្តហ្នឹងទៅដឹងក៏បដោយឲ្យវាវង្វេងអត់ស្គាល់ទិសតំបន់អីនោះអញ្ចឹងប៉ុន្តែយើងគួរគិតគួរពិចារណាហើយហ្នឹងចេះមានបន់ត្រត្រង់ខ្លះជានៅណាខ្លះជាប្រឹងទៅរូបហ្នឹងវាដឹងថាមិនគង់ហើយថែមិនគង់ទេរូបនេះនោះហើយយ៉ាងណាក៏វានៅតែបែកធ្លាយឯងព្រោះវាធម្មជាតិរបស់រូបហ្នឹងគឺបែកធ្លាយចឹងឯងជាធម្មតារបស់រូបហ្នឹងគឺបែកធ្លាយចឹងមកអញ្ចឹងរក្សាមិនគង់ថែទាំមិនតាំងនៅទេអញ្ចឹងទន្ទឹមនឹងវាបែកធ្លាយទៅរាល់គណៈរាល់ថ្ងៃនេះតើ24ម៉ោងក្នុង24ម៉ោងយើងបានសាងបនសាងកុសលបានប្រមាណហើយរៀនបូកដូចថ្មច្រើននិទានឬចឹងថាមកយប់មួយថ្ងៃរៀនមើលខ្លួនឯងថាបនអញបានធ្វើប្រមាណកាយកម្មវិច័យកម្មនោកម្មអញបានធ្វើល្អប្រមាណរៀនគុណរៀនបូកមើលអញបានធ្វើបាបប្រមាណនេះអាហ្នឹងត្រូវគិតថ្លឹងហើយបើបានធ្វើបនច្រើនវាល្អហើយរក្សាចិត្តជាកុសលច្រើនវាល្អប៉ណ្ណបរសាចិត្តបាបច្រើនឆាប់លះចេញភ្លាមកុំឲ្យវាធ្ងន់ផងខ្លួនតាន់អញ្ចឹងយើងត្រូវមើលខ្លួនយើងអញ្ចឹងមានណាមកមើលឲ្យយើងទេយើងនឹងឯងមើលខ្លួនយើងហើយយើងមានសំណាងហើយមានពេលវេលាត្រូវផ្សាសិលមានពេលវេលាធ្វើសមាធិវិបស្សនាមានពេលវេលាសិក្សាមានពេលវេលាបប្រតិបត្តិធម៌មានគ្រូប្រាប់ព្រឹកប្រាប់ល្ងាចនេះសັດចាត់ទុកថាសំណាងហើយនេះនោះខ្លះរកគ្រូបរៀនបានទេណាតែជួលគេហើយគេមិនបានបរៀនឲ្យទៀតក៏មានដែរមិនងាយទេណាអញ្ចឹងមកថាយើងនេះសំណាងហើយខំប្រឹងទៅវ័យប៉ុនប៉ុណ្ណេះហើយអប់រំទូលមានខ្លួនយើងសុខខ្លួនយើងទុកខ្លួនយើងអញ្ចឹងឥឡូវរកផ្លូវសុខឲ្យខ្លួនឯងរៀនដំដោះខ្លួនឯងចេញអំពីលងទុកមានណាមកដំដោះឲ្យយើងទេមានសោតប្រល័យផ្លុំរំដោះគ្រោះស្រោចទឹកអីរៀបពិធីបន់ស្រន់ដើម្បីឲ្យអស់គ្រោះអស់ភ័យគ្មានទេគ្រោះកើតពីខ្លួនឯងបាបកម្មខ្លួនឯងមង្គលក៏កើតពីសេចក្តីល្អខ្លួនឯងវាគ្មានអរុកអរិយអ្នកតាប្រអិនប្រព្រំយមរាជណាឲ្យសុខឲ្យទុកយើងទេណាអពមង្គលសេចក្តីអាក្រក់កើតទុកវាកើតតែពីបាបខ្លួនឯងអ្នកសាអ្នកសន្សំមង្គលដែលកើតឡើងព្រោះតែការសន្សំទៅធ្វើសេចក្តីល្អរបស់ខ្លួនឯងអានោះវាធម្មជាតិចឹងវាពិតចឹងអញ្ចឹងបើដឹងថាសេចក្តីសុខសុភមង្គលកើតឡើងព្រោះតែសេចក្តីល្អអញ្ចឹងខំវិស្វាសេចក្តីល្អសាងសន្សំសេចក្តីល្អដោយកាយវិជាចិត្តនឹងឲ្យច្រើនទៅបើដឹងថាបាបជាធម្មជាតិក្តៅជាធម្មជាតិដែលនាំមនុស្សសេចក្តីទុកវាមិនសុខវាមិនចម្រើនវានាំតែភាពក្តៅកាហាយអញ្ចឹងទម្លាក់វាចោលកវាត់ចោលទៅកុំសន្សំកុំប្រព្រឹត្តកុំយកមកដាក់ទុកក្នុងចិត្តនាំការទុកនឹងត្រូវរៀនដឹងចិត្តខ្លួនយើងអញ្ចឹងរៀនដឹងចិត្តខ្លួនយើង
ដឹងចិត្តខ្លួនយើងរៀនអប់រំទូមានខ្លួនយើងព្រោះយើងនេះរស់នៅជាមួយសេចក្តីស្លាប់រាល់ថ្ងៃទៅហើយតែភ័យអីទៀតរស់នៅជាមួយការប្រាត់ប្រាស់រាល់ថ្ងៃទៅហើយរាល់ថ្ងៃវាបែកធ្លាយរាល់ថ្ងៃគណៈហ្នឹងឃើញទេម៉ោងពេលវិនាទីនាទីសួរថាវានៅមួយកន្លែងទេមួយយប់មួយថ្ងៃកន្លងផុតទៅអញ្ចឹងយើងហ្នឹងក៏វាកន្លងទៅរាល់ថ្ងៃអញ្ចឹងឲ្យតែគិតជាយាមអប់រំទូមានខ្លួនយើងកំរវល់គិតគេរហូតដល់ភ្លេចខ្លួនតែរៀនគិតខ្លួនឯងផងបាបបន់អត់គិតបងប្អូនសាច់ញាតិទេអត់គិតប្តីប្រពន្ធអត់គិតកូនអត់គិតចៅអត់គិតម៉ែឪទេបាបបន់អ្នកណាធ្វើនៅទទួលហើយប្តីធ្វើបាបទទួលបាបប្រពន្ធធ្វើបន់ប្រពន្ធបន់ចឹងទៅអត់មានទូទាត់គ្នាស៊ីសងគ្នាបានទេឯស្លាប់ក៏គ្មាននរណាមកទៅស្លាប់ជាមួយយើងដែរសក់ຕົកខ្លួនយើងនឹងឯងនឹកឈឺយ៉ាងនរណាម្លេះឈឺយើងបានឈឺតែខ្លួនឯងហ្នឹងហើយទៅដល់ដាច់ខ្យល់ទៅមាននរណាទៅជាមួយយើងខ្លួនយើងទៅខ្លួនយើងហ្នឹងចិត្តច្រើនទៅគេចិត្តល្អទៅគេធ្វើបន់ឲ្យទៅដើម្បីគម្រប់កាច់ទៅបានតែធ្វើទៅវាមានតែស្អីបាបបន់វានៅតែខ្លួនឯងដដែលហ្នឹងចឹងមានពេលមានឱកាសខំប្រឹងសន្សំបន់ខ្លួនឯងទៅចឹងស្ងប់ស្ងាត់អប់រំចិត្តរបស់យើងសតិមានអារម្មណ៍ទាំង3នៅក្នុងដំណើរនៃការរក្សាចិត្តឲ្យនឹងណោហ្នឹងគឺយកមកអនុវត្តពិនិត្យមើលខ្លួនឯងពួកអង្គុយត្រូវមានការកំណត់ដឹងការរលឹកដឹងគ្រប់កាលទាំងពួងបើយើងអង្គុយយើងមិនដឹងយើងមិនរលឹកធ្វើម៉េចគេហៅថាអ្នកចម្រើនសតិអ្នកតម្កល់ចិត្តកើតអត់កើតទេអាហ្នឹងគេហៅថាមច្ឆាសតិមច្ឆាសមាធិណាព្រោះវាមិនមានសតិប្រកបជាមួយវាបានអីរលឹកទៀតវាចម្រើនធម៌ហ្នឹងវាមានសតិជាទីតាំងខាងដើមសំខាន់ហើយចាំបំបត្តិសតិទៅហើយទៅបានអីរលឹកទៅទៀតខុសហើយអានឹងវាទៅសមាធិខុសណាថ្មិចតែថ្មិចបើអារម្មណ៍វារលត់ទៅបាត់ទៅហើយហើយអត់មានញៀនជាគ្រឿងកំណត់ដឹងជាក់ច្បាស់នៅដំណើរនៃការបដិបត្តិរបស់ខ្លួនផងអាហ្នឹងឯងមកថាសបោនៃមច្ឆាសមាធិនឹងច្រើនមច្ឆាសតិនឹងច្រើនការរលឹកខុសច្រើនចឹងថ្ងៃបោសតនេះយើងបានស្ដាប់ពធផងការបដិបត្តិពធផងប៉ុន្តែយើងសម្រាប់ថ្ងៃ7 8 14 15សម្រាប់យើងធ្វើកិច្ចផ្សេងផ្សេងប៉ុន្តែសម្រាប់យើងរៀនបរិយត្តិធម៌ពុទ្ធវចនៈយើងរៀនក្នុងម្សិលយើងរៀន6ថ្ងៃហើយហើយបើនិយាយពីការបដិបត្តិយើងគឺអត់មានថ្ងៃណាថ្ងៃណាដាក់ថ្ងៃណាលើកទេព្រោះវាជាដំណើរនៃការរក្សាសេចក្តីសុខខ្លួនយើងជាប្រចាំថ្ងៃរក្សាចិត្តល្អចិត្តស្ងប់រាល់ថ្ងៃក៏សេចក្តីសុខនឹងវាកើតមានលើខ្លួនយើងរាល់ថ្ងៃដែរមកចិត្តវាមិនស្ងប់ចិត្តវាមិនសុខរាល់ថ្ងៃនឹងក៏វារៀងមាយក៏វាចេះតែសៅមកចេះតែមួម៉ៅចេះតែបញ្ហាដែរ
បញ្ហាវាកើតទៅវិចិត្រទៅចិត្តហ្នឹងវាមានរោគហើយទីកាយអញ្ចឹងតែកាយវាកើតរោគកាយហ្នឹងវាមិនស្រួលទេវាមិនស្ងប់វាមិននាំមកនៅភាពសុខសាន្តទេដេកដើរឈរអង្គុយបើកាយនឹងកើតរោគសោយអារម្មណ៍ជាទុកហើយហើយបើចិត្តហ្នឹងវាកើតរោគដែរអាហ្នឹងវាទៅផ្សំគ្នាអាហ្នឹងតែតរោគចិត្តកើតឡើងវាខ្លាំងជាងរោគកាយទៀតបញ្ហាមិនចេះចប់ទុកក្តៅក្រហាយមិនចេះចប់ភាពសៅមកកើតឡើងមិនចេះចប់ជឿទៅតែមនុស្សយើងនេះមនុស្សដែលសបោបញ្ហាអត់ប្រយោជន៍ច្រើនវាមកតែពីរឿងអាចិតហ្នឹងវាមានរោគអត់ប្រយោជន៍ច្រើននៅក្នុងហ្នឹងអញ្ចឹងមករកគិតអីជាប្រយោជន៍មិនឃើញទេព្រោះចិត្តហ្នឹងវាអត់ប្រយោជន៍អញ្ចឹងបានត្រូវអប់រំទូលមានចិត្តខ្លួនឯងឲ្យបានរកសេចក្តីសុខស្ងប់បាននេះស្មានលើពីខាងដើមអញ្ចឹងណាព្រះលោកថាហើយអប់រំចិត្តបានទូលមានចិត្តបានវាសុខអញ្ចឹងបើថាអប់រំចិត្តខ្លួនឯងបានទូលមានចិត្តខ្លួនឯងបានអញ្ចឹងភាពសុខស្ងប់ក៏វាអត់បានដែរអញ្ចឹងធ្វើម៉េចមានតែព្យាយាមនឹងឯងព្រោះផ្លូវចិត្តនេះមិនមែនចាប់ដកចាប់ប្រវត្តិកាច់ចុះកាច់ឡើងតាមអំណាចទាញចុះទាញឡើងបានទេហើយការដាក់ចិត្តដាក់អារម្មណ៍ឲ្យនឹងណោនេះក៏មិនមែនជាតែដាក់បានតាមចិត្តដែរដល់តែវឹកហាត់ព្យាយាមរឿយរឿយគ្រប់ឥរិយាបថដេកដើរចូលអង្គុយបានអាចរសារចិត្តនឹងនៅជាពំនឹងជាសមាធិចិត្តជាកុសលធម៌បានអញ្ចឹងយើងស្ងប់ស្ងាត់ពិនិត្យមើលចិត្តមើលអារម្មណ៍របស់យើងទាំងអស់គ្នាថ្ងៃបោសុទ្ធសិលនេះជាទម្លាប់មនុស្សទេវតានៅក្នុងការប្រាថ្នាសេចក្តីសុខសេចក្តីចម្រើនមានសិលជាទីតាំងខាងដើមផងមានសមាធិមានវិបស្សនាផងទាំងយើងនៅទីមណ្ឌលបស្សនាព្រំដែនកំសំណនេះក៏យើងបានសិក្សាប្រតិបត្តិហើយយើងរៀនផងអីផងយើងបរិបត្តិផងយើងរៀនទាំងពីរមិនមែនត្រឹមតែបដិបត្តិតែម្យ៉ាងនេះទ្រឹស្ដីក៏រៀនបដិបត្តិក៏រៀនទ្រឹស្ដីដើម្បីយល់ដឹងផ្លូវកុំឲ្យបដិបត្តិវាខុសផ្លូវរៀនហើយក៏ត្រូវអនុវត្តឲ្យជាក់ច្បាស់ទៀតមិនត្រឹមតែថាត្រឹមតែសូត្រត្រឹមតែនិយាយគឺត្រូវបដិបត្តិផងនឹងចឹងគេស្ងប់ស្ងាត់ទាំងអស់គ្នាណា